បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុង YouTube ទាំងអស់គ្នាបាទថ្ងៃនេះគឺបងប្អូនចេញវីដេអូដើម្បីព្រីនៅតម្រុយឆ្នោតវៀតណាមសម្រាប់ថ្ងៃទី7ណាបងប្អូនណាបាទចឹងតម្រុយឆ្នោតបងប្អូនគឺឲ្យមាន2វេនណាបងប្អូនណាសម្រាប់ម៉ោង4និងម៉ោង6បាទចឹងមាន2វេនបងប្អូនអាចយកទៅលេងការកម្សាន្តបានបាទហើយសម្រាប់បងប្អូនអ្នកដែលគាត់ចូលថ្មីបាទសូមចិត្តម្នាក់មួយមកដើម្បីបាទជួយ Subscribe ហើយនឹងចុចរូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូដែលបងប្អូនផុសជារៀងរាល់ថ្ងៃបាទហើយបើសិនជាបងប្អូនណាដែលគាត់បាន Subscribe ហើយក៏ជួយចុច Like ដើម្បីគាំទ្រនៅ Channel បងប្អូនផងដែរបាទចឹងទេបងប្អូនសម្រាប់ការធ្វើតម្រុយរបស់បងប្អូនកាលពីម្សិលមិញហើយលទ្ធផលដែលកាលពីម្សិលមិញក៏វាល្អមួយយ៉ាងដែរដោយសារលេខបងប្អូនគឺវាស៊ីមួយក្របណាបងប្អូនណាបាទចឹងទេម្សិលមិញក៏មានអ្នកគាត់រងខ្លះគាត់បាទលើគាត់ក្រោមខ្លះក៏មានអ្នកគាត់ចូលខ្លះដែរអញ្ចឹងក៏បាទបានខ្លះដែរណាបងប្អូនណាសម្រាប់តម្រុយដែលបងប្អូនធ្វើឲ្យកាលពីម្សិលមិញបាទចឹងយើងផ្ទៀងផ្ទាត់ទាំងអស់គ្នាណាសម្រាប់កាលពីម្សិលមិញបាទសម្រាប់ប៉ោះ A ឥឡូវបងប្អូនផ្ទៀងផ្ទាត់សម្រាប់ប៉ោះ A ពេលថ្ងៃបាទសម្រាប់ប៉ោះ A ពេលថ្ងៃគឺវាអត់បានទេដោយសារពេលថ្ងៃគឺបងប្អូនឲ្យអូស8បាទសម្រាប់ពេលថ្ងៃគឺឲ្យអូស8អញ្ចឹងវាអត់បានចូលទេពេលថ្ងៃបាទប៉ុន្តែពេលយប់គឺវាបានណាបងប្អូនណាបានចូលខ្ទង់8ដោយបងប្អូនឲ្យ8បាទ82តែពេលល្ងាចម៉ោង 6:30 នាទីគឺវាចេញ81ណាបងប្អូនណា81បាទអញ្ចឹងទេវាស៊ីមួយលេខតែបើបងប្អូនណាដែលគាត់យកទៅលេងគាត់លើក្រោមគាត់អាចនឹងចូលព្រោះថាពេលល្ងាចហ្នឹងគឺវាចេញ81បាទហើយសម្រាប់បងប្អូនបញ្ជាក់ប៉ោះក្រោមណា BCD បាទ BCD គឺបងប្អូនឲ្យ7បាទ78សម្រាប់ម៉ោង 4:30 នាទី BCD គឺបងប្អូនឲ្យ78ប៉ុន្តែវាធ្លាក់មកបាទវាចេញ76និងចេញ77បាទ BD ណាបងប្អូនណាធ្លាក់មក76 77បាទអញ្ចឹងទេក៏អត់បានចូលស៊ីមួយលេខទៀតណាបងប្អូនណាតែក៏មានអ្នកខ្លះបាទគាត់លេងត្រូវដែរដោយសារគាត់លើក្រោមដោយបងប្អូននិយាយអញ្ចឹងណាគាត់លើក្រោមកាលពីម្សិលមិញបាទអញ្ចឹងវាបានចូលលើក្រោមអញ្ចឹងឯងហើយបងប្អូនសុំនិយាយបន្តិចកាលពីម្សិលមិញគឺបងប្អូនឲ្យលេខពិសេសបាទកាលពីម្សិលថ្ងៃទី5ណាបងប្អូនណាគឺវាមកទាំងអស់ណាបងប្អូនសម្រាប់កាលពីម្សិលមិញម្សិលមួយថ្ងៃគឺបងប្អូនឲ្យ37បាទវាចេញបាទចេញមកម្សិលមិញបាទអញ្ចឹងវាដេកផ្លូវមួយយប់បាទដេកផ្លូវមួយថ្ងៃបាទហើយសម្រាប់76ក៏បងប្អូនឲ្យដែរកាលពីម្សិលមិញណា76នេះក៏បងប្អូនឲ្យដែរវាដេកផ្លូវដូចគ្នាបាទសមាជិកបងប្អូនគឺគាត់ស្ដាយមែនទែនកាលពីម្សិលមិញគឺវាអត់ចេញវាលោតមកចេញថ្ងៃបាទថ្ងៃទី6បាទថ្ងៃទី6ហ្នឹងគឺចេញមកទាំងអស់សម្រាប់កាលពីម្សិលមិញបាទចឹងទេបងប្អូនសម្រាប់ការផ្ទៀងផ្ទាត់របស់បងប្អូនកាលពីម្សិលមិញបាទហើយថ្ងៃនេះបាទម្សិលមិញថ្ងៃនេះគឺវាមានប៉ុណ្្នឹងឯងបាទចឹងទេបងប្អូនណាដែលគាត់ចង់បានលេខល្អយកទៅលេងណាបងប្អូនណាបាទដើម្បីវិជ្ជាប៉ោះហើយលេខតែ2ក្របទេណាបងប្អូនណាលេខល្អវិជ្ជាប៉ោះឲ្យបងប្អូនអាចតាក់ទងបានដើម្បីចូលជាសមាជិកបានលេខយកទៅលេងណាបងប្អូនណាបាទតាក់ទងមកតាមរយៈលេខទូរស័ព្ទ2ខ្សែនេះណាបាទចឹងទេអរគុណច្រើនចំពោះការតាមដានបាទយើងទៅមើលតម្រុយដែលបងប្អូនធ្វើសម្រាប់ថ្ងៃទី7ទាំងអស់គ្នាបាទបងប្អូនសម្រាប់ថ្ងៃទី7គឺបងប្អូនបាទចេញវីដេអូដើម្បីព្រីឲ្យបងប្អូនទៀតហើយណាសម្រាប់ថ្ងៃទី7គឺបងប្អូនឲ្យចំនួន2វេនបាទចំនួន2វេនហ្នឹងគឺបាទមានម៉ោង4និងម៉ោង6បាទចឹងទេបងប្អូនសម្រាប់បងប្អូនណាដែលគាត់យកទៅលេងបាទគឺសូមមេត្តាលេងបាទទាំងថ្ងៃទាំងយប់ផងណាបងប្អូនណាម៉ោង4និងម៉ោង6ផងព្រោះថាលេខបងប្អូនតែបងប្អូនឲ្យហ្នឹងគឺបងប្អូនចម្រាញ់ទាំងអស់ហើយមានថ្ងៃមានយប់ណាបងប្អូនណាបាទចឹងទេបងប្អូនសុំហៅលេខ4គ្រាប់នឹងតែម្ដងណាបងប្អូនបាទគ្រាប់ទី1គឺមាន97 53 28បាទនឹង49ណាបងប្អូនណា49បាទសម្រាប់បងប្អូនបញ្ជាក់ប៉ុសគឺមាន2ប៉ុសណាបងប្អូនណា
លេខបញ្ជាក់ប៉ុសគឺមានបាទ97 49ណាបងប្អូន49បាទបងប្អូនអាចយកទៅលេខប៉ុស A និងប៉ុស C ណាប៉ុស A និងប៉ុស C បាទសម្រាប់ម៉ោង4និងម៉ោង6បាទហើយសម្រាប់ក្របពីក្របទៀតគឺបងប្អូនមាន28 53បាទពីក្របនេះគឺបងប្អូនអាចយកទៅលេខ B C D ណាប៉ុស B ប៉ុស C និងប៉ុស D បាទពីក្របនេះបាទហើយសម្រាប់លេខអូខ្ទង់គឺមានអូខ្ទង់50បាទអូ50ណាបងប្អូនណាដាក់ B C ណាបងប្អូនណាបងបញ្ជាក់តែពីប៉ុសទេណាលេខអូខ្ទង់គឺមាន B C ណាបងប្អូនណាបាទហើយសម្រាប់លេខ3ខ្ទង់គឺមាន5 31បាទ4 40គាត់ណាបងប្អូនណា440បាទបងប្អូនអាចយកទៅគុណលេខ BC បាទ BCD ណាបាទអញ្ចឹងទេបងប្អូនបញ្ជាក់សូមបញ្ជាក់លេខប៉ុសថ្ងៃនេះមួយថ្ងៃទៀតណាបាទអញ្ចឹងបើសម្រាប់ថ្ងៃស្អែកគឺបងប្អូនអាចនឹងអត់អាចនឹងបញ្ជាក់ប៉ុសទេណាគឺបងប្អូនឲ្យធម្មតាបាទហើយបងប្អូនណាដែលគាត់ចង់តាក់ទងអីតាក់ទងបានសម្រាប់ចូលសមាជិកលេងយកលេខល្អៗយកទៅលេងប្រចាំថ្ងៃណាគិតមួយខែពេញបាទអញ្ចឹងទេអរគុណច្រើនចំពោះការតាមដានពីដើមរហូតដល់ចប់អញ្ចឹងបងប្អូនមានតែប៉ុណ្្នឹងឯងណាសម្រាប់ការធ្វើតម្រុយរបស់បងប្អូនបាទអញ្ចឹងជួបគ្នានៅថ្ងៃស្អែកបន្ត